សូមជូនរឿងរឿងរឿងអ្នកចិត្តខាងផ្ចាញ់ទាល់តែអែបខាង ថ្ងៃទី បងទិញបានអីខ្លះថ្ងៃហ្នឹង ទិញមាសទិញអីចឹងណា គេដាក់ថង់អញ្ចឹងឲ្យហ៎ អបបងខ្ញុំទិញមាសច្រើនខ្ញុំខ្លាចចោលប្លន់បងមកយល់ទេហើយចុះបងឯងទិញអីគេខ្លាំងថ្ងៃហ្នឹង ត្រីសាម៉ុនហើយ caviar អូខេដាក់ថង់រៀងសែចឹងមិនអត់ដឹងសំទោស ដូចគ្នាបងខ្លាចគេលួច caviar អត់ចូលផ្ទះហី ចា ចា ផ្ទះខ្ញុំខាង ផ្ទះផ្ទះ ផ្ទះខ្ញុំខាងនេះផ្ទះបងឯងខ្លះ អូ ឃើញលេខចាចា ជុំសោផ្ទះនរណាអាកំពុងតែធ្ងន់ផងអត់មាននឹកឃើញដកសោចេញមុនអីសោះ ទោះទូនីតិទៅផ្សារមានដូចគ្នាមែនតែគេមានអ្នកជួយឯងមីអូន ប៉ុណ្្នឹងឯងអូន ប៉ុណ្ណឹង អីក៏មកយាមែនលោកគេថាគេមានប្តីជួយហ្នឹងណា 1ថ្ងៃទី No way! Well, I went to the dang old medicine man just to see what he had for free. Well, he chuckled and I asked him to say something funny, then he smiled and said to me. 2ថ្ងៃទី អូយចាំយួរនេះអង្ការមកយក ទៅណាទៀតឯងនួកជើងអត់ដែរជាប់ដីទេជើង ស្រឡាញ់ណាស់អ្នកមើលមើលអត់ដាក់ភ្នែកហ្នឹងមកឥឡូវបើជួយចិត្តមើលនេះមើលតិចមើលមើលកាបូបនឹងចេញដឹង brand អីអត់តិចថាអត់ស្គាល់ ថៃហ្នឹងធំបកាច់បកាច់ចឹង A for Apple, B for Bottega. ចាំមើលកាបូបខ្ញុំវិញណា ហាបញ្ញាប់ចូលផ្ទះម៉ែអឺអឺ នេះស្គាល់អត់កាបូបអា Balenciaga Trash Bag ស្អីទេភ្លេចបាត់ហើយនេះដាក់ឲ្យវ៉ាន់បានច្រើនណាស់ណា1790ដុល្លារល្បីខ្លាំងអឺឥឡូវសុំលាបក្រែមមួយសិនសែតុនកវិញបានដូចថង់ បានឥឡូវគិតថាជីវិតពិតនេះអាចឈ្នះខ្ញុំគ្រប់ពេលទេឥឡូវសាកនៅលើបណ្ដាញសង្គមវិញមើលបាន like ច្រើនលឿនដូចខ្ញុំអត់ ហា827 like ឯចាស់ស្នោហ្នឹងកាបូបនេះតម្លៃ4ខ្ទង់អ្នកណាទាយត្រូវតម្លៃប៉ុន្មានខ្ញុំនឹងថើបមួយចង់ឈ្នះផុស Snap Time by Snap Media ថ្ងៃមុនមួយអេចូល Facebook តិចមើលចូលឡើងចូលមើលតិចណា មនុស្សស្អីចម្លែកមែនមានអាណាមកដល់ស្រែកប្រាប់គេចូល Facebook មួយមើលប៉ុណ្ណាចូលសិនមើលវាមានស្អីគេចុំរូបអីគេលយមែនមានចលនាអំបោះអ្នកមានហោះបានអញ្ចឹងមានដល់ខ្ញុំអត់លើក studio ដាក់ដល់ក្នុងផ្ទះ នេះមិនមែនជា photo booth ធម្មតាណា នេះគឺ Snap Time របស់ក្រុមហ៊ុន Snap Media ជាការដំឡើងកាមេរ៉ាជាច្រើនរួមបញ្ចូលគ្នាដែលធ្វើឲ្យរូបភាពរបស់អ្នកទាំងអស់គ្នារស់រវើក ហើយការបំផុសគំនិតដើម្បីបង្កើតឧបករណ៍នេះឡើងគឺកើតចេញមកពីអារឿង Hollywood The Matrix ហ្នឹងអ្នកទាំងអស់គ្នាស្គាល់ទេវាមានអា cinematic ឬក៏អា mood កុនណា គិតចាប់ពីពេលថតរហូតដល់បានរូបភាពបែបនេះណាគឺអ្នកទាំងអស់គ្នាចំណាយក្រោម13វិនាទី ជួលម៉ាស៊ីនថតរូប Snap Time នេះដាក់នៅកម្មវិធីធានាថាតាក់ទាញដោយសារតែគ្រាន់តែ set up ចេញមកគឺគួរឲ្យចង់ថតហ្មងពេលដែលថតគឺវានឹងចូលលើ screen បងប្អូនគ្រាន់តែ scan QR code ហ្នឹងណាចូលមកក្នុងទូរស័ព្ទបងប្អូនទាំងអស់ហ្នឹងគឺដោយមិនប្រើប្រាស់អ៊ីនធឺណិតតែម្ដង បងប្អូនចង់បានបញ្ឈរក៏បានផ្ដេកក៏បាន កុំច្រឡំណាថានេះ print រូបឲ្យបងប្អូនភ្លាមៗណាទៅ print អីទៀតឥឡូវហ្នឹងគឺ upload ទៅ Facebook, TikTok, Instagram បានភ្លាមៗហ្មងហើយរូបភាពបងប្អូនហ្នឹងគឺរស់រវើកខុសគេមង្គលការកម្មវិធីខួបកំណើតសម្ពោធជប់លៀងបុគ្គលិក កម្មវិធីអីក៏ដោយឲ្យតែកម្មវិធីសង្ឃឹមថាបងបងដែលគាត់ជាម្ចាស់កម្មវិធីឬក៏អ្នករៀបចំកម្មវិធីដែលជា agency ឬក៏បងបងជាម្ចាស់ក្រុមហ៊ុនខ្ញុំចង់ជំរុញទឹកចិត្តបងប្អូនឲ្យជួយបង្កើតកម្មវិធីការជួបជុំសប្បាយរីករាយឲ្យបានច្រើនព្រោះដោយសារតែយើងចង់ជំរុញសេដ្ឋកិច្ចរបស់យើងជឿថា Snap Time by Snap Media គឺជាជម្រើសដ៏ល្អរបស់បងប្អូន ហើយឥឡូវនេះ sticker ដែលមាននៅលើឧបករណ៍យើងនេះគឺ Snap Time បងប្អូនអាច customize ដាក់ brand branding បងប្អូនពណ៌លឿងអាចដាក់វាលឿងក៏បានចាអក្សរគឺបានដូចគ្នាចឹងអាហ្នឹងសម្រាប់ឧបករណ៍ថតរបស់យើងរីឯ backdrop វិញ set up ខុសពីពួកខ្ញុំចេះក៏បានដែរឥឡូវនេះពួកខ្ញុំប្រើកណាត់ចង់ដាក់ផ្កាសុទ្ធក៏បានដែរស្រេចលើគំនិតច្នៃប្រឌិតរបស់បងប្អូននេះ សម្រាប់កម្មវិធីរបស់ក្រុមហ៊ុន10ដំបូងហើយនិងកម្មវិធីមង្គលការ10ដំបូងអញ្ចឹងទាំងអស់20ឲ្យតែតម្លាក់លុយកក់នឹងទទួលបានកម្មចុះតម្លៃ40%ភ្លាមភ្លាមហ្មងឃើញអញ្ចឹងហ៎បងប្អូនអត់ងាយស្រួលសង់ឯណា អត់ស្រួលមែនតាំងពីដែកនេះអីគឺគាត់កាត់ដោយខ្លួនឯងហើយកាមេរ៉ាទាំងអស់ហ្នឹងដើម្បីការពារសុវត្ថិភាពរបស់វាហ្នឹងគាត់ធ្វើប្រអប់ដាក់ពីលើទៀត អង្គុយសម័យលេងលេងហ្នឹងក៏ចេញគំនិតប្លែកៗដែរប្រសិនបើអត់ចង់បាន backdrop ទៅទេបងប្អូនអាចដាក់វត្ថុអីមួយនៅកណ្ដាលហ្នឹងមកដូចពួកខ្ញុំដាក់ម៉ូតូបងប្អូនអាចដាក់ហក់ស៊ីក្លូមានអ្នកអង្គុយមានអ្នកឈរមានអ្នកធាក់ស៊ីក្លូឬក៏ហក់ដាក់តងយោលមួយកណ្ដាលកម្មវិធីមើលនឹងខ្ញុំបោះគំនិតឲ្យបានប៉ុណ្ណឹងហើយនៅផ្ទាំងខាងក្រោយយើងទៀតយើងអាចធ្វើតាមធីមនៃកម្មវិធីរបស់យើងសំខាន់លើអ្នក decor គាត់ចង់ឲ្យកម្មវិធីមួយមួយចេញមកខុសគ្នាគាត់ប្រើគំនិតច្នៃប្រឌិតរបស់គាត់ទៅ decor ឲ្យខុសៗគ្នាដើម្បីធ្វើការកក់បងប្អូនអាចទៅ Facebook page Snap Media ឬក៏ Snap Boots by Snap Media, Instagram វិញ snap.media ឬក៏ snapboots.kh ហើយបើចង់ក៏អាចតាក់ទងលេខទូរស័ព្ទ085 399 745។